សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែនប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់បានអញ្ជើញទៅទីក្រុងបូអាវខេត្ត Hainan សាធារណរដ្ឋប្រជាណរដ្ឋចិនប្រកបដោយសវត្ថិភាពដើម្បីចូលរួមវេទិកាបូអាវប្រចាំឆ្នាំតបតាមការអញ្ជើញរបស់លោកលីបាវទុងអគ្គលេខាធិការនៃវេទិកាបូអាវសម្រាប់អានស៊ី ជនハពិសេសរបស់ព្រះរាជាណាចក្រកម្ពុជាជើងអកหัสលេខ001បានធ្វើការចុះចោតនៅអាកាសស្ថានឋានអន្តរជាតិបូអៅកាលពីវេលាម៉ោង10:25នាទីម៉ោងនៅប្រតិជនក្រៅវត្តមាននៃការតទួបរទេសស្ថារកិច្ចយ៉ាងកកដៅបំផុតពីលោកស្រីស៊ីជឹងអភិបាលរងខេត្ត Hainan ព្រះធិរីស្តេចទីនៃស្ថានទូតកម្ពុជាប្រចាំសាធារណរដ្ឋប្រជាធិបតេយ្យ 1លោកអគ្គកុងស៊ុលប្រចាំទីក្រុងហៃគូខេត្តហៃណានព្រមទាំងអស់លោកលោកស្រីជាថ្នាក់ដឹកនាំខេត្តហៃណាននិងមន្ត្រីការទូតរបស់ប្រទេសយិនជៈកម្ពុជាប្រចាំប្រតិទិនជាច្រើនរួចសន្និសីទប្រចាំឆ្នាំនៃវិទ្យាការបោអាវរៀបចំឡើងចាប់ពីថ្ងៃទី27ដល់ថ្ងៃទី29ខែមីនាឆ្នាំ2024នៅខេត្តហៃណានប្រទេសចិន សម្តេចឌីជូនឹងអញ្ជើញថ្លែងសន្ទរកថាក្នុងពិធីបើកសន្និសិទក្រមមូលបົດ ASEAN និងពិភពលោកបញ្ហាប្រឈមនឹងការទៅទូកទៅរួមនៅថ្ងៃទី28ខែមីនាឆ្នាំ2024ស្របពេលអញ្ជើញចូលរួមវេទិកាខាងលើសម្តេចឌីជូនឹងមានជំនூបជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់ចិនរួមមានលោកចៅលជីប្រធានគណៈកម្មាធិការអាចន្ទ្រៃនៃសភីតំណាងប្រជាជនចិន នឹងនេះដាប់ស្នៃហឺវៃទុងសមាជិកការិយាល័យនយោបាយមជ្ឈមបៈនឹងជាអនុប្រធានទី2នៃគណៈកម្មាធិការយុទ្ធាមជ្ឈមបៈនឹងលោកហ្វឹងភីលេខាធិការនៃគណៈកម្មាធិការប៉ៈកូមុនីចិនខេត្តហៃណានជាមួយគ្នានេះសំដីឌីជូនឹងអញ្ជើញបំពេញទស្សនកិច្ចនៅបណ្ឌិតសភាវិទ្យាសាស្ត្រកាសិកម្មទ្រូវប៉ចិន CATAS និងទីក្រុងអវកាសអន្តរជាតិវិនឆាង ក្នុងគបំណងជំរុញកិច្ចសហប្រតិបត្តិការកម្ពុជាចិនលើការពីវត្តវិស័យកសិកម្មនិងបញ្ជាជីវៈចំពោះបដាមានពិសដាស្ដេចពិសកម្មភាពសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែនអញ្ជើញចូលរួមសន្និសិទប្រចាំឆ្នាំនៃវិទិកាបូអៅអ្នកយកបដាមានពិសេសនៃអគ្គយុគដ្ឋានទូរទស្សន៍ជាតិកម្ពុជានិងធ្វើសិក្ខាសាលាជូនទស្សនាទៅតាមកម្មវិធីដែលបានគ្រោងទុក អាស្រ័យហេតុនេះសូមរងចាំទូស្ននាដោយមេត្រីសូមអរគុណ